យុទ្ធអើយមកជួយស្វីបានបាននេះមកជួយប្រាច់ទៅវិញបោបោអត់ផុតដៃយុទ្ធទេយុនយុនយុនបោះវិញអត់ផុតដៃមកជួយជោគបានផ្លឹបបោះនឹងដាច់គេបាទអូ my god អូយមកក្រោននេះល្អមែនទេព្រីមយើងមកដើរបាល់ទៅស្អាតណាស់យុនផ្លឹបឲ្យចូលស្វីមកជួយមកវិញអូយុនផ្លឹបឲ្យចូលស្វីមកជួយមកវិញអូអូយមកជួយគាត់វាតាមបាល់បងអូនមកមកក្រោននេះវាតាមបាល់យើងមើលយុនទៀតឲ្យមើលអាយ៉ាអីបដិចបាល់អូយអីស្ដាយបដាបាល់លេងទៀតឥឡូវគេមានស្ដាយថ្មីហើយណាយុនយុនយុនវាបោះអាយ៉ាយ៉ាយ៉ាអត់ផុតដៃមកជួយទេបោះមួយមកពីរណែតលះមកវិញមកជួយថ្ងៃនេះមកជួយមកជួយធ្ងន់ធ្ងន់អូយអាយ៉ាយុនយុនអើយអូយមកក្របនេះមកឆ្វេងដៃលឿនបាទសេវាលេចេញពីម៉ាប់ឆ្វេងបាទពិន្ទុ14ស្មើម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកហើយបងប្អូនម៉ាប់ឆ្វេងបាទចូលសនៈយុនល្អមែនទែនយុនយុនយុនអូយអូអូយម៉ាប់ឆ្វេងមកក្របនេះម៉ាប់ឆ្វេងបោះនេះយុនស្វេបានល្អមែនទែនយុនយុនមកហើយយុនបោះម៉ាប់ឆ្វេងស្វេបានដូចគ្នាទៅវិញយុនយុនអត់ដល់ទេវាយអត់វាយទៅចិត្តបោះបាទបាល់ស្អាតសឹងអីយកចង់សាកសមត្ថភាពទៅម៉ាប់ជួយនឹងអាចសវេបាល់បានអត់បាទបោះប្រព័ន្ធនឹងសវេបាល់បានអត់ដល់មានអីម៉ាប់ជួយបាទយកវិញបានបាទបន្ទុក3ស្មើដូរព្រីមិតយើងបាទសេវាលើកចេញពីម៉ាប់ជួយម៉ាប់ជួយនៅបញ្ចូលតណក់យុនអាយ៉ាយុនយុនបោះទៀតអេបញ្ឆោតម៉ាប់ជួយអីបាទបាទបញ្ឆោតម៉ាប់ជួយបាទស្វាមមកនៅបាត់តែកសំណាញ់ទៅហើយបាទសវាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងល្អណាស់អូហូយបាទសវិឈរវៃបាទដូចសវិគប់អញ្ចឹងបងប្អូនម៉ាប់ឆ្វេងមកគ្រប់នេះបាទបន្ទុះដូចជា4ហើយបាទ4 3ហ៎4ហ្មងបង4 3បាទណាបាទម៉ាប់ឆ្វេង4បាទយន3បាទលើកសវាលើកចេញពីម៉ាប់ឆ្វេងបាទបន្ទុះ4ទល់នឹង3ដូរអត់ទៅហើយអូយបាទយន់យន់បាទដាច់ឆ្កែអាយ៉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 ាយន់យន់ផ្លឹបបាទចេញក្រៅបាត់ហើយបាទយន់បាទយន្តដោយសារគាត់វល់ប្រមាណជុំគាត់ពងវិញបាទពងវិញផ្ទះប្រអប់មកមានត្រូវប្រអប់ណាអត់បាទចំចំរៀមបាល់ចេញមកក្រៅបន្ទុ5ទល់នឹង3បាទសេវាលើកចេញពីម៉ាប់ឆ្វេងបាទយន្តកំពុងតែសម្លឹងយកថាម៉ាប់ឆ្វេងទៅឆ្វេងឬទៅស្ដាំម៉ាប់ឆ្វេងបាទទៅស្ដាំបាទយន្តមកក្របនេះវាយហើទៀតហើមិញអត់ចេញក្រៅបាទបាទអត់ត្រូវប្រអប់បាទសម្រាប់ពីយន្តមកចូលធ្នាក់ម៉ាប់ឆ្វេងស្អាតណាស់បាទនេះម៉ាប់ឆ្វេងម៉ាប់ឆ្វេងបាទវាយខ្សែត្រង់ល្អមែនទែនបាទសវាលើកចេញពីម៉ាប់ឆ្វេងទៅដាច់ចកេះយន្តបាត់ហើយបាទបន្ទុក6បាទបាទ6ទល់នឹង3មែនណា6ទល់3បាទចាំមើលតែថ្ងៃនេះតើយន្តនៅតែរក្សាអត្រាចុងម៉ោងបានឬក៏មិនបានឬក៏ម៉ាប់ឆ្វេងផ្ដាច់យកអត្រាចុងម៉ោងវិញបាទសវាលើកចេញពីម៉ាប់ឆ្វេងអូយយបាទតាក់សំណាញ់បាទសេវាមកចូលត្រង់ម៉ាប់ឆ្វេងទៅវិញអោយកអត់ស៊ីទេយុនយុនយុនវិលមកជុំយុនយុនបោះជាប់បាំងម៉ាប់ឆ្វេងប្លេម៉ាប់ឆ្វេងវ៉ាវចាប់បាំងជាប់បន្តែហ្វីលេបាទណាបាទហ្វីលេបាទសម្រាប់ពីយុនចូលត្រង់ម៉ាប់ឆ្វេងទៅបាត់ហើយបាទបន្ទុ4អ5ណាបាទ5ទល់នឹង6បាទ5ទល់នឹង6បាទសេវានេះមកហើយយន់ល្អមែនតើបងប្អូនប្រិមិត្តយើងបាទពិន្ទុ6ស្មើបងប្អូនពិន្ទុ6ស្មើ
បាទលេខសេវាសេវានេះមកហើយបាទល្អមែនតែនប្រិមិត្តយើងល្អមែនតែនបាទសេវានេះមកជួលទៅណោះអាយូល្អមែនតែនបាទនេះលឹបបោះទៅក្រោយនេះក្បាច់កត្រៈរបស់ម៉ាក់ឆ្វេងក៏តាក៏ធ្លាប់ដើរបាទប្រហែលជា2 3ទូសវត្តហើយបាទរបៀបនេះនោះបាទគាត់ដើរតាំងពីគាត់កើតមកដល់ម៉ាក់ឆ្វេងបាទសេវាលេខចេញពីម៉ាក់ឆ្វេងម៉ាក់ឆ្វេងអូយបាទជ្រុងចុងលីងក្រោយហ៎បាទម៉ាក់ឆ្វេងវាយចំកន្លែងនឹងបាទ5គ្រាប់ទៀតមានរង្វាន់បាទមានរង្វាន់តែម្ដងបាទពិន្ទុវិជា7បាទ7ទល់នឹង6បាទសើរលេខចេញពីម៉ាក់ឆ្វេងទៅមួយទៀតមើលទៅមួយទៀតម៉ាក់ឆ្វេងយន់យោបានបាទនេះយន់បាទម៉ាក់មិញឃើញស្មានមកអង្គស្មាប352បាទឥឡូវនេះបាល់ដូវិញប្រិមេបាល់ដូវិញបាទសេវាមកជួធ្នក់ម៉ាប់ឆ្វេងមកវេក្រោយម៉ាប់ឆ្វេងធ្នក់បញ្ជូនល្អណាស់ម៉ាប់ឆ្វេងបោះទៅក្រោយផត់ដៃកំណត់យុនបាត់ទៅហើយបាទយុនគាត់មើលបលេបាទយុនគាត់មើលបលេអត់យកបាល់ទេអត់មើលបាល់ទេចិនមើលបលេបាទសេវាលឿនចេញពីម៉ាប់ឆ្វេងទៅបញ្ជូនធ្នក់យុនបាទយុនយុនអូយម៉ាប់ឆ្វេងស្វ័យបានបាទនេះម៉ាប់ឆ្វេងផ្ដាច់ទៅវិញបោះបោះបោះអត់ផត់ដៃយុនទេយន់យន់យន់បោះវិញអត់ផុតដៃម៉ាក់ឆ្វេងជោគបានភ្លឹបភ្លឹបបោះនឹងដាច់ចង្កេះបាទអូ my god អូយមកក្រុមនេះល្អមែនទេប្រិមិត្តយើងបាទម៉ាក់ឆ្វេងសវេបាល់យន់បានបាទយន់ទះចង់ដាច់ដៃហើយបាទម៉ាក់ឆ្វេងសវេដៃមកជាមួយយើងបន្ទុក8ដុល្លារណាបាទ8ទល់នឹង7បាទប្រិមិត្តយើងទស្សនាការប្រកួតបន្តបាទលក្ខណៈមួយស្មើសវិឈរវាយដូចគ្នាសេវា2ម៉ាក់ឆ្វេងមកចុះកណ្ដាលមកចូលត្រង់យន់ជាមួយយន់ទះអោយមើលអីយ៉ាអីបដិចបាទអូយអ៊ីស្តាយបដាបាល់លេងទៀតឥឡូវគេមានស្តាយថ្មីហ្នឹងណាបាទយន់គេមានស្តាយថ្មីគេបដាបាល់ទៅចំហៀងបាទវាយកាត់វិញណាអត់វាយត្រង់ទេវាយកាត់បាទវាយកាត់ហ្នឹងវាសាសម្ដែងថាវាយចំណិតរបស់នេះវាយកាត់ចឹងហ៎បាទសេវាលើកទៅឲ្យពីយន់ធ្ងន់ធ្ងន់មកចូលទៅណោម៉ាប់ឆ្វេងបាទនេះលើកម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងបោះអត់ផុតដៃយន់តិចអូយយបោះអាយ៉ាយ៉ាយ៉ាអូយគេលេងស្រាលស្រាលធ្នមធ្នមបាទមុននេះម៉ាប់ឆ្វេងក៏លេងចឹងដាច់ចង្កេះយន់ហើយយន់លេងវិញសងរាវរួចបាទរួចរាល់ហើយចឹងក្របក្រោយមានតែបាទដាច់ទុងទាំងនេះហើយប្រិមិត្តយើងបាទអាគូននេះកាពីដើមសេះអត់ស្អីល្អមើលមកនេះនេះនេះមកពាក់កណ្ដាលសេះល្អមើលនេះនេះយន់យន់ឡើងបាំងបោផតដៃបាត់ហើយបាទផតដៃបាត់ហើយបាទសេវាលើកមកពីម៉ាប់ឆ្វេងយន់យកបានល្អមែនទេបាល់យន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 ់បោអាយ៉ាយ៉ាយ៉ាអត់ផតដៃម៉ាប់ឆ្វេងទេបោះមួយមកពីរណែតលះមកវិញអាយ៉ាបាទគូនេះគេលេងតិចនិចបាទលេងតិចនិចច្រើនមកណាបាទលេងតិចនិចច្រើនយន់បាទលេងហ៊ានវាយចូលស្វេម៉ាក់ឆ្វេងមកគ្រាប់មុននេះបាទបាទលេងតិចនិចទៅវិញទៅមកប្រិមិត្តយើងអាយ៉ាបាទនេះចង់ដាច់ចាល់ហត់អូហត់មកយន់ហត់ហើយហុនយន់បាទស្វាលើពីម៉ាប់ឆ្វេងចូលទៅណាក់យន់បាទអាយ៉ាយ៉ាយ៉ាយន់បោះអាយ៉ាអត់ផុតដៃអូយន់ហើយមកគ្រាប់នេះបោះខោដៃបោះខោដៃបាល់នេះសេវាលើកចេញពីពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងយន់យកបានល្អមែនទែនយន់យន់យន់មកក្របនេះបែកមេជើងម៉ាប់បាទសេវាលើកចេញពីយន់យន់ទៅធ្ងន់ធ្ងន់មកចូលត្រង់ម៉ាប់ឆ្វេងបាទនេះលើកឲ្យម៉ាប់ឆ្វេងជាប់បាំងបែកចេញក្រៅបាទបាល់នេះសេវាលើកចេញពីម៉ាប់ឆ្វេងពិន្ទុ10ទល់11អាយ៉ាយ៉ាយ៉ាដាច់ចង្កេះអូយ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 បាយកដៃ1បាយកដៃ1បាយកអត់បានបន្ទុ11ស្មើបងប្អូនយើង
ដល់ពេលទូទាយណាបាទដល់ពេលវេលាដែលត្រូវទូទាយហើយពិន្ទុបាទ11ស្មើបាទការប្រកួត1ស្មើបាទណាបាទយន្តដឹងខ្យល់បាល់តែម្ដងនេះម៉ាប់ឆ្វេងអាយុយន្តបោះទៅក្រោយម៉ាប់ឆ្វេងគាត់ឡើងបាំងបាទគូនេះវាយសវិមកឈរវាយសវិស្លូតអញ្ចឹងឱកាសអឺប៉ាសេបាល់ឱកាសបដើបាល់ហ្នឹងគឺឱកាសបាល់ស្អាតច្រើនការផ្ដាច់ធ្ងន់ធ្ងន់ដល់ពេលអញ្ចឹងទៅសុខចិត្តឡើងមកបាំងហើយណាបាទអត់ចាំសវេដូចវាយសវិគប់ទេគឺមានឱកាសគឺឡើងបាំងណាគេអូនេះនេះនេះបាទផានិតគាត់ឈរគាត់អង្គុយចាំចាប់បាយុនជាន់ខ្សែបាទតែគេជាន់ខ្សែចាប់ហើយបាទសេវាទៅឲ្យពីយុនធ្ងន់ធ្ងន់ចូលទៅតាមម៉ាឆ្វេងទៅបាត់ហើយស្វែងបានពីម៉ាឆ្វេងដល់តារាងបោពីម៉ាឆ្វេងយកល្អមែនទេអូអូយអូយអូយបាទក្រោបនេះដល់ហើយបងប្រិមត្តយើងបាទបាទយុនបាទគូនេះគឺដូរទៅវិញទៅមកបាទបន្ទុក11ស្មើដូរបាទ11ស្មើដូរបងប្អូន11ស្មើដូរបាទលេខសេវាលើចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកជួកញ្ញាយុនល្អណាស់បាទយុនយុនទៅហើយម៉ាប់ឆ្វេងចូលសម្លឹងមើលហើយបងប្អូនមកក្រុមនេះបាទចាប់សេវាបានបដើបាល់ស្អាតបាទគឺយុនផ្ដាច់ធ្ងន់ធ្ងន់ណាស់បាទម៉ាប់ឆ្វេងនៅអត់មានក្របបាល់ធ្ងន់ទេបាទយុនមានក្របបាល់ធ្ងន់ច្រើនបាទម៉ាប់ឆ្វេងក៏លេខតិចនិចបោះបច្ចេកទេសរបស់គាត់បាទសេវា2យុនទៅហើយជួកញ្ញាម៉ាប់ឆ្វេងបាទនេះម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកវិញបាទម៉ាប់ឆ្វេងផ្ដាច់មកវិញហើយបងប្អូនកុំឲ្យតែផ្ដាច់តែយុនបាទម៉ាប់ឆ្វេងក៏ផ្ដាច់បានដូចគ្នាប៉ុន្តែមិនទាន់ធ្ងន់ដូចយុនទេបាទយុនប្រអប់ដៃគាត់លន់ណាបាទលេខសេវាលើចេញពីម៉ាប់ឆ្វេងបន្ទុក11ស្មើដូបាទនេះមកជួត្រកបាទល្អមែនទេបាទយុនយុនបដើបានលើកឲ្យយុនទៀះខ្លីបាទបាទសេវាលើចេញទៅឲ្យពីយុនយុនបាទជួកញ្ញាម៉ាប់ឆ្វេងត្រកកែឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៀះនេះស៊ីចុងបាទជ្រុងកៅក្រោយបាទស៊ីចុងកៅក្រោយបាទសេវានេះបាទជួកញ្ញាយុនយុនយុនលើកស្អាតណាស់បោះឆ្វាច់បាទបន្ទុដូចជាមួយស្មារតីដែរនេះបាទសវលិកជាយុនយុនយុនមកជួធ្នាក់ម៉ាប់ឆ្វេងម៉ាប់ឆ្វេងម៉ាប់ឆ្វេងចេញក្រៅបាត់ទៅហើយមកអូយមកក្របនេះបាទតែបច្ចេកទេសមកក្រៅចេញក្រៅមកឆ្អាមមកណាបាទមកឆ្អាមបាញ់មិញបាទឥឡូវទស្សនាបន្តព្រមមកយើងបាទឥឡូវសវលិកចេញពីយុនទៅហើយតើយុនរក្សាឈ្មោះឬក៏រហាសនាមអត្រេកចង់មកបានទេឬក៏បំផ្លាញដោយម៉ាប់ឆ្វេងថ្ងៃនេះម៉ាប់ឆ្វេងម៉ាប់ឆ្វេងធ្ងន់ធ្ងន់អូយបាទណាត់អូនមិនចង់តកុកមួយយន់មិនមួយស្មើមិនលេងមិនអើបាទអេងវាយសេរីយន់វាយស្វីក្រោមអូបាទមានអ្នកចង់សាក់មួយយន់ទៀតស្វីក្រោមអាយ៉ាជ្រុងកៅបាទណាមកជ្រុងកៅតែម្ដងអមិញមិញម៉ាប់ឆ្វេងបន្ទុ12ស្មើ12ស្មើបាទបន្ទុនេះបុកពោះបងប្អូនបាទដល់វគ្គភ័យអភ័យអហើយ12ស្មើបាទសវាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងកោងកោងយុនយកបានមកវេក្រោយយុនធ្នាក់កែឲ្យវិលមកជុំយុនបាញ់ទៅហើយម៉ាប់ឆ្វេងយកដៃមួយបានទៅបាទអូយមកក្របមិញវិញបាល់ទៅមនុស្សនៅបាទបាទសវាលើកចេញពីម៉ាប់ពីយុនស្រែស្រែទៅប៉ិតសំណាញ់ទៅហើយបាទសវាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកល្អព្រះមកជុលបាទយុនយកហត់បានទេបន្ទុកម៉ាប់ឆ្វេង13យន12យ៉ាងណាយ៉ាងណីចេះបាទចាំមើលអត្រាចង់មករបស់យន្តស្រែស្រែអាចបំផ្លាញដោយម៉ាប់ឆ្វេងឬក៏យ៉ាងណាបាទសវាលើកចេញពីម៉ាប់ឆ្វេងបន្ទុក13ទល់នឹង12ម៉ាប់ឆ្វេងមកចោះកណ្ដាលមកចូលកញ្ញាយន្តយ៉ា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 យន្ត
យនអើយអូយមកក្របនេះមកឆ្វេងដៃលឿនមែនទែនមកស្វេស្វាស្វេបាល់បាត់ហើយគាត់ទៅស្វេមិនបានបាទស្វេមិនបានទេបើយនទៅលឿនពេកបាទស្វាលីចេញពីយនបន្ទូ12ទៅលឹង13 13ស្មើ13ស្មើហើយបាទសេវាយន្តទៅកោងបាទម៉ាប់ឆ្វេងកោងដូចគ្នាយន្តទៅកោងដូចគ្នាដាច់ចកេះផឹងតែម្ដងបាទអត់មានអ្នកណាទៅចាប់សេវាបានទេបាទស្វាពីរយន្តមកជួយធ្នោម៉ាប់ឆ្វេងអាយ៉ាអាយ៉ាម៉ាប់ឆ្វេងធ្នោស្អាតណាស់យោជាប់បាំងឬក៏ច្រកច្រកហ៎ច្រកបាំងបាទណាបាទច្រកបាំងបាទយន្តឡើងទៅបាំងម៉ាប់ឆ្វេងឲ្យមិញមិញហ្នឹងគឺល្អមែនទេបាទណាបាទបាទស្វាពីរម៉ាប់ឆ្វេងជួយធ្នោយន្តល្អយន្តប្រើបាល់ទៅឲ្យយន្តយត់យ៉ាប់លឹបបាទម៉ាក់ឆ្វេងសវេអត់បានទេសម្រាប់បន្ទាប់ពីការដូរលេងនេះបាទម៉ាក់ឆ្វេងសវេបានមកក្របឲ្យគុតបាទសម្រាប់ការប្រដៃរបស់យុនស្រែស្រែវិញមិញបាទសវាលើកចេញទៅឲ្យពីយុនស្រែស្រែ14 set point បានមកលើស្មាត់យុនហើយតើយុននៅតែរក្សាបារហាសនាមអត្រីចុងម៉ោងបានទេសម្រាប់ថ្ងៃនេះពិន្ទុ14ទល់នឹង13 14 ទល់13សេវាពីយុនយុនទៅខ្សែត្រង់មួយទៀតសំណាញ់អូយអូយបាទគូនេះទៅបីចាញ់ឈ្នះគ្នាក៏អត់អស់ចិត្តដែរណាបាទគេថាក្នុងនាមជាកូនប្រុសបាញ់ចាញ់ឈ្នះគ្នាបន្ទុកបវិនដែរដឹងតែមិនអស់ចិត្តទេបាទអាចមានការសងសឹកទៀតប្រែមិនដឹងថាណាឈ្នះបាទសេវាលើកចេញពីម៉ាប់ឆ្វេងមកបន្ទុក13ទល់14ម៉ាប់ឆ្វេងមកចូលធ្នាក់យុនល្អមែនទេយុនយុនយូនយូនវាយបត់អូយូនហើយបាទថ្ងៃនេះលេងប្លែកហ្នឹងនេះបាទបណ្ដើបាល់ទៅមកមេឃវាយទៅមកដីវាយម៉ាប់ឆ្វេងណាមាក់ត្រូវបាទលោតវាយនៅលើបាទយូនក៏បណ្ដើបាល់អត់ឲ្យចំខ្លួនទេបាទសេវាលេងចេញពីយូនយូនទៅចូលត្រង់ម៉ាប់ឆ្វេងយកបានម៉ាប់ឆ្វេងធ្នាក់ស្អាតណាស់ម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកវិញហើយម៉ាប់ឆ្វេងមកវិញហើយបាទបាល់សេវាលើកលើកនេះមកចូលយន្តនេះ14ស្មើ14ស្មើមើលហ្វេនរបស់ម៉ាប់ឆ្វេងនៅនេះច្រើនណាស់វ៉ៃបាទហ្វេនច្រើនណាស់ហ្វេនម៉ាប់ឆ្វេងនៅនេះបាទណែគាត់មកគ្រប់គ្រងម៉ាប់ឆ្វេងដល់ប្រាំងនេះបាទយាយចាំម៉ាប់ឆ្វេងគាត់សបូហ្វេនណាបាទមិនថានារីមិនថាបរោះទេបងប្អូនរីមិនយីបាទបាទតែស្នាការប្រកួតទាំងអស់គ្នាបាទសេវាលើកចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកហើយយន្តយកបានល្អមែនទេបាននេះយន្តយន្តធ្ងន់អូយយន្តបាទយ៉ាម៉េចនិយាយថាម៉េចអោតាលាបូតបាទអោតាលាបូតបាទសាតែល្អលពេកបាទនេះបន្ទុក14ស្មើដូបាទស្មើលើកចេញពីយន្តយន្តយន្តត្រាវាខ្លៃអូយចេញក្រៅបាទយន្តខំកាច់ខ្លួនតាមបាទយន្តខំកាច់ខ្លួនតាមបាទសេវាលើកចេញពីម៉ាប់ឆ្វេងបាទបន្ទុក14ស្មើម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកហើយបងប្អូនម៉ាប់ឆ្វេងបាទចូលធ្នាក់យុនល្អមែនទែនយុនយុនយុនអូយអូអូយម៉ាប់ឆ្វេងមកក្របនេះបាទសវេចំល្អមែនទែនតែបាល់អត់ឡើងបងប្អូនអូយល្អចង់សេចនេះល្អបន្ទុក14ស្មើបាទសេវាលើកចេញពីយុនស្រែស្រែយន្តស្រែស្រែអស់ឱកាសបាត់អើយបាទ14អត់បាទអត់សិចហើយបាទខូចស្វេះទៀតបាទសេវាលើកចេញពីម៉ាប់ឆ្វេងបាល់ដូរមកវិញ
បាល់ដូរមកវិញម៉ាប់ឆ្វេងក៏មុនទៅសម្លឹងមកឆ្វេងនឹងគ្រឹះស្រាំម៉ាប់ឆ្វេងមកយន់ល្អមែនទែនបាល់នេះយន់យន់បើបាល់ទៅស្អាតណាស់យន់ភ្លឹបឲ្យចូលស្វេងម៉ាប់ឆ្វេងមកវិញអូយម៉ាប់ឆ្វេងគាត់វាតាមបាល់បងអូនបាទមកក្រោបនេះវាតាមបាល់បាទវាតាមបាល់ហ្មងព្រៃមកយើងបាទម៉ាប់ឆ្វេងបាទស្ដាយស្វេបានដែរប៉ុន្តែគាត់ណាស់អត់ឡើងទៅលើទៅរត់មកមុខវិញបាទរត់មកមុខវិញបាទសេវាតាប៉ប៉ុណ្ណេះស៊ីបាទសេវាពីយន់យន់សេវាទៅណាស្លាស់តែម្ដងមកយន់ស្រែស្រែមកក្របនេះសេចអត់អូនមកក្របនេះសេចអត់សេចហ៎បាទមកក្របនេះចាក់មកណាអត់ដូចមុនមុនទេបាទប្រហែលក្របមុន14អត់សេចដល់ឲ្យមកជួយឡើងតន់បាទយន់ក៏ថាចាក់ហើយយន់ច្អល់ហ្នឹងទៅស្ដាំហ៎បាទទៅស្ដាំហើយមកយន់ណាទៅឬក៏មិនទៅដូចចិត្តឬក៏មិនដូចទៅហើយទៅមែនបាទមកជួយយកបាច់ឆោតមកជួយអត់បានទេមកក្របនេះមកជួយដាច់មកវិញចង់បឆោតម៉ាប់ឆ្វេងផងណាបាទចង់បឆោតម៉ាប់ឆ្វេងម៉ាប់ឆ្វេងបាទអត់ឆោតតាមបាទលេខសេវាលើកចេញពីម៉ាប់ឆ្វេងមែនណាបាទពិន្ទុ14ទល់នឹង15ដូម៉ាប់ឆ្វេងមកវិញមកវិញដាច់ចកេះអត់ដាច់ទេយន់យន់តៃបេហើយមកក្របនេះអូយបាទចាំមើលមុតឬក៏មិនមុតមកក្របនេះព្រៃមិត្តយើងបាទមកក្របចុងក្រោយបាទរបស់យន់ម្ដងទៀតហើយបាទសបាលើកទៅហើយយន់កំពុងតែពិនិត្យពិចារណាថាទៅណាទៅណាទៀតប្លោះហ្នឹងតែទៀតអាយន់ច្អល់ទៅទៀតអាចាំទៅអត់ទៅទៀតស្អត់ទេកោងនេះចង់ទៅលើខ្សែសេចបាទអើយមិនដែរអេមិនចេះបោកមកឆ្វេងកើតនេះបោកដល់បានបោកដល់បានមកឆ្វេងចាប់ឲ្យបាទយន់បោកបានហើយយន់បោកមកឆ្វេងបានហើយបាទឥឡូវនេះបញ្ចប់ការប្រកួតហើយបាទជ័យជំនះបានទៅលើយន់ស្រែស្រែតែខ្ញុំជឿចារមកឆ្វេងអត់អស់ចិត្តទេម៉ាក់ជួយអត់អស់ចិត្តទេបាទគូនេះនោះអត់អស់ចិត្តទេម៉ាក់ជួយអាចនឹងមានការសងសឹកដូចជាមិនយូរហើយតែឥឡូវនេះឯងមកទៅអរគុណមកណាបាទសម្រាប់ការចូលរួមទស្សនារបស់នេះពីសំណាក់ប្រិមត្តទស្សនិកជនយើងបាទអរគុណអុយនេះបងប្អូនយើងសំណុំពរសុភាថាកន្លែងណាដែលចាញ់យន្តហើយអាចនឹងមុនហ្នឹងដូចជាចាញ់បោកសញ្ញត្តិយន្តសមត្ថយន្តផងហ៎មិញហ៎មានចាញ់បោកយន្តអត់បាទបងមានចាញ់បោកយន្តអត់ពេលពេលយន្តច្អល់ឡាបន្ទូ14ណូ14ឲ្យទៅស្ដាំហ្មងហ្នឹងហើយចាញ់បោកហ្នឹងហើយបងធ្វើដៃទៅវៃទៅខាងស្ដាំបាននិយាយថាពីនេះទៅត្រាវាហ្នឹងហ្នឹងហ្នឹងហើយពេលហើយវត្តខ្សែត្រង់មកអាគ្រប់មុនគាត់គាត់ទៅគាត់ទៅតាមយើងទៅវាត្រូវវាត្រូវដល់ពេលអាគ្រប់នេះគាត់កលាច់ហ្មងកលាច់បណ្ដោយអញ្ចឹងមានតែយន្តល្បិចឯងល្បិចច្រើនណាហើយស្រីច្រើនអត់ចុះអូស្ដាច់ត្រីដែរណៃហើយត្រីប៉ុណ្ណាអេយ៉ាងដូចគ្នាអូបាទសំទោសបងប្អូនថ្ងៃនេះធ្វើអត់បានល្អបងប្អូនបានល្អយន់បាទសំទោសហើយខ្ញុំនឹងព្យាយាមព្រោះខ្ញុំខានវៃសេវីឈរយូរហើយអញ្ចឹងយើងជាអត់សូវបានបាទសំទោសបងប្អូនហើយខ្ញុំនឹងខំប្រឹងរកហាត់ប្រកែមទៀតអាចនឹងមានការសងសឹកឯងគូមានបងមានណាឯងបងខ្ញុំខ្លាចចាចាញ់គុំ5 6 7គ្រាប់យើងលេងហ៊ានជួបគាត់តែព្រោះថាពងអញ្ចឹងតែលេងផ្លត់ទៅផ្លត់មកអញ្ចឹងគេថាវាម្នាក់មិនតិចទេបងហ្នឹងហើយហ្នឹងហើយបន្ទុកនេះដឹងតែមកឆ្វេងអត់សុកចិត្តទេអត់សុកសឹកឥឡូវឯងអឺលេងឥឡូវអត់កើតដោយសារខ្ញុំឈឺស្មាពេលយើងប៉ោងស្មាអូឈឺស្មាពេលចុះអញ្ចឹងយើងលើកដៃអាឡោះអត់អស់អញ្ចឹងណាបងបាទបាទបាទហ្នឹងហើយបងអត់មានហើយសម្រាប់ការប្តេជ្ញារបស់យន់មិនដែរគាត់ឃើញសវេបានមកក្របដែរមិញគាត់វៃរហូតបងគាត់ងាយបោះទេឲ្យ